body to the wild, wild west. A state that's untouchable like Elliot Ness. It's better than a boy toy. បញ្យលអត្ថន័យពាក្យអង់គ្លេស boy toy ជាភាសាខ្មែរនេះគឺជាពាក្យអង់គ្លេសមួយដែលត្រូវបានគេប្រើដើម្បីសំដៅលើមនុស្សប្រុសដែលមានសម្រស់ស្រស់ស្អាតសង្ហាហើយមានភាពទាក់ទាញខ្លាំងដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងជាពិសេសបែបផ្លូវភេទដោយមនុស្សប្រុសឬមនុស្សស្រីចំណាស់ដែលជាអ្នកមានជោគជ័យឬមានអំណាចក្នុងសង្គមវាគឺជាពាក្យដែលអាចមានន័យបែបលេងសើចក៏បានឬបែបមើលងាយក៏បានដែលយើងអាចប្រើដើម្បីសំដៅលើមនុស្សប្រុសដែលត្រូវបានគេឲ្យតម្លៃទៅលើរូបរាងជាជាងសមត្ថភាពឬអត្តចរិតរបស់គេផ្ទាល់ឧទាហរណ៍ She arrived at the party with a new boy toy, a model 10 years younger than her. មានន័យថានាងបានទៅដល់កន្លែងជប់លៀងជាមួយប្រុសក្មេងថ្មីរបស់នាងដែលជាអ្នកបង្ហាញម៉ូដដែលមានអាយុតិចជាងនាង10ឆ្នាំឧទាហរណ៍មួយទៀត He didn't mind being called a boy toy as long as he was treated well. មានន័យថាគាត់មិនបានប្រកាន់នោះទេចំពោះការត្រូវបានគេហៅថាប្រុសតាតាឬប្រុសយាយៗដរាបណាគាត់ត្រូវបានគេធ្វើដាក់គាត់ល្អ